OK ឈឺចង្កេះ OK ឥឡូវយើងចូលសាច់រឿងយើងវិញណាយើងរោគសញ្ញាដែលលេចឡើងមកជួបលោកគ្រូមានអីគេខ្លះមានទីមួយឈឺចង្កេះ នោមពោះ បាទមាននោមពពុះមានឈឺក្បាល បាទ ទឹកនោមយើងប្រែពណ៌រៀងក្រហមត្រូវទេ បាទ បាទតែក្រហមក្រហមស្រាលទេណា បាទ មួយពពុះហ្នឹងណាត្រូវទេបាទយើងអាសាអស់កម្លាំង បាទ បាទចុករយកអញ្ចឹងទៅណារៀងឡើងសម្បត្តិតិចតិចដែរណា បាទ ពេញខ្លួនទេ បាទ បាទរៀងព្រើលភ្នែកជាពិសេសហើមជើងដែរបាទអញ្ចឹងលោកគ្រូសរុបសេចក្តីមកមានថារោគសញ្ញាទាំងអស់គឺតកតងការចុកខ្សោយមុខងារត្រង់នោមណា បាទ បាទអញ្ចឹងការខ្សោយត្រង់នោមយើងត្រូវរកថាមូលហេតុហ្នឹងធ្វើខ្សោយត្រង់នោមមិនអញ្ចឹងណាបាទអញ្ចឹងករណីយើងរយកស្វាងផ្ទៃមួយចំនួនដោយសារតែបញ្ហាសម្ពាធឈាមលើសហើយសម្ពាធឈាមលើសរយៈពេលកន្លះឆ្នាំមកដល់ឡើយទេ បាទ យើងដឹងលើសឈាមប៉ុន្តែយើងព្យាបាលអត់ត្រឹមត្រូវយើងញ៉ាំហើយសម្ពាធឈាមចុះយើងឈប់ញ៉ាំថ្នាំទៅ បាទ អញ្ចឹងសម្ពាធឈាមបុកឡើងវិញយើងមានរយកស្វាងភ្នែកអញ្ចឹងទៅយើងវាស់សម្ពាធឈាមគឺឡើងទៅយើងញ៉ាំថ្នាំវិញណាបាទអញ្ចឹងអាហ្នឹងដែលជាមូលហេតុធ្វើយើងចុះខ្សោយត្រង់នោះណាមានថាយើងខ្សោយត្រង់នោះដោយសារជំងឺលើសសម្ពាធឈាមគ្រប់គ្រងអត់បានល្អ បាទ បាទបែរថាយើងគ្រប់គ្រងសម្ពាធឈាមបានល្អវាធ្វើឲ្យមានប៉ះពាល់ទៅលើមុខងារត្រង់នោះណាប៉ុន្តែมันមានជំងឺមួយណាមានតំណផ្អែមមិនអាចទៅលើគ្រូអស់ហើយមានទេណា តែតំណផ្អែមអត់មានទេអញ្ចឹងសល់តែមួយនឹងគត់គឺលើសម្ពាធឈាមអញ្ចឹងការព្យាបាលគឺត្រូវការតុល្យភាពនៃសម្ពាធឈាមរបស់បងផងបាទតែធ្វើម៉េចក្លិនថ្លៃយ៉ាងណាសម្ពាធឈាមត្រូវតែមករែងអាចថារៀងទៀបជាង16ហ្នឹងណាព្រោះសម្ពាធឈាមឡើង16ណាអញ្ចឹងយើងបញ្ចុះធ្វើម៉េចឲ្យបល់សល់12 13អញ្ចឹងទៅណាឲ្យមកដំណាក់កាលធម្មតារែងធម្មតាវិញមកអញ្ចឹងយើងអត់សូវមានរោគសញ្ញាប្រើភ្នែកស្វាងភ្នែកទេណាហើយជួយទៅលើត្រង់នោមទៀតណាអត់ឲ្យប៉ះពាល់ត្រង់នោមនេះចុះខ្សោយទៀតទេណាប៉ុន្តែការខ្សោយត្រង់នោមមកគ្រូអត់មានព្យាបាលទេគ្រូត្រូវការព្យាបាលណាបាទយើងចាក់ជំនួយត្រង់នោមមួយចំនួនណាចាក់ថ្នាំណាបាទចាក់ជំនួយត្រង់នោមមួយចំនួនហើយយើងត្រូវធ្វើម៉េចកុំឲ្យស្ពាធឈាមយើងបន្តឡើងទៀតណាអញ្ចឹងខ្លីៗស្រួលយល់មានថាយើងខ្សោយត្រង់នោមដោយសារតែសម្ពាធឈាមយើងគ្រប់គ្រងបានល្អ បាទ បាទអញ្ចឹងការព្យាបាលគ្រូត្រូវផ្ដល់ថ្នាំចុះស្ពាធឈាមធ្វើម៉េចរក្សាស្ពាធឈាមឲ្យមានលំនឹងណាបាទអត់ឡើងអត់ចុះខ្លាំងអត់ឡើងខ្លាំងអត់ចុះខ្លាំងអញ្ចឹងណាបាទហើយតើតើមុខងារត្រង់នោមយើងចុះខ្សោយខ្សោយត្រង់នោមគ្រូចាក់ថ្នាំជំនួយទៅលើត្រង់នោមមួយចំនួនហើយគ្រូតាមតាមបន្តទៀតណាបាទអញ្ចឹងទៅទៅនឹងហ្នឹងអ្វីដែលគ្រូណែនាំទី1ត្រូវញ៉ាំថ្នាំឲ្យបានទៀងទាត់ទី1ណា បាទ ទី2ណាត់តាមការណាត់របស់គ្រូពេទ្យឲ្យទៀងទាត់ដូចគ្នាណាអញ្ចឹងការណាត់គ្រូពេទ្យបានទៀងទាត់ណាទី3តមចំណីអាហារ បាទ តមប្រៃតមរបស់ផ្អាប់មួយចំនួនតមគ្រឿងថៃប្រឡាក់ដិតដិតណាបាទហើយផ្អាប់ក៏យើងតមដែរណាអញ្ចឹងពីថាតមន័យថាយើងអត់សោះយើងញ៉ាំដែរតែមានចំនួនតិចតួចណាបាទទី4លំហាត់ប្រាណលំហាត់ប្រាណក្នុងមួយថ្ងៃកន្លះម៉ោងណាកន្លះម៉ោងយើងដើរហាត់ប្រាណធម្មតាណាដើរកន្លះម៉ោងទៅ1ម៉ោងក៏បានដែរណាក្នុងមួយថ្ងៃព្រឹកក៏បានល្ងាចក៏បានណាអាហ្នឹងជួយ regulate ទៅទៅលើប្រសាឈាមរបស់យើងដូចគ្នាណាហើយទៅលើមុខងារត្រង់នោះដូចគ្នាហ្នឹងដែលសំខាន់ដែលត្រូវធ្វើណាទី5គេបានស្ងប់ហើយរក្សាផ្លូវចិត្តឲ្យបានល្អទៅជំងឺពីរដែលយើងព្យាបាលនេះជោគជ័យមិនតែលោកគ្រូមួយណាមានតួនាទីអ្នកជំងឺត្រូវមានតួនាទីដូចគ្នាណា បាទ បាទព្រោះលោកគ្រូថាឲ្យថ្នាំបញ្ចុះស្ពាធឈាមមកតាមគោលដៅលោកគ្រូប៉ុន្តែសារអ្នកជំងឺក៏អត់ធ្វើតាមចឹងលោកគ្រូទៅតម្លើងថ្នាំមិនមែនអត់ទេតែតម្លើងថ្នាំមានបញ្ហាទៅលើត្រង់នោមទៀតណាព្រោះត្រង់នោមវិញតែការទី 3A បាត់តែណាបាទ អ្វីដែលយើងត្រូវធ្វើនេះកុំឲ្យវិវត្តទៅធ្ងន់ណាការខ្សោយត្រង់នោមចឹងស្ពាធឈាមនឹងរក្សាលំនឹងកាត់បន្ថយការហានិភ័យទៅលើត្រង់នោមហើយយើងជួយត្រង់នោមនឹងធ្វើការល្អវិញមកហ្នឹងជាការប្រសើរឡើងណាបាទ